បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះអឺនេះគឺជាវីដេអូចែកចម្លែកមួយបាទនេះគឺខ្ញុំឃើញចន្ទទីមួយផ្លែវាដោះចេញពីចង់និយាយថាផ្លែវាតែមួយតែវាគ្រាប់វាផ្លោះបាទ ព្លោះក្របវាផ្លោះអញ្ចឹងយើងចង់ដឹងថាតើវាផ្លោះល្មិចយើងមើលទាំងអស់គ្នាបាទនេះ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 បាទនេះបាទឃើញទេយើងផ្លែវាតែមួយទេប៉ុន្តែគ្រាប់វាផ្លោះពីរបាទបាទមើលបាទមើលបាយបង្វិលមើលបង្វិលមើលបង្វិលក្នុងមួយខាងទៀតបាទនេះឃើញទេມັນមិនកាត់តទេបងប្អូន បាទມັນមិនមានជីកកាត់ត ாய் ទេនេះគឺជាពិតបាទចឹងមើលទៅដូចដំណងដែរបាទផ្លែតែមួយទេប៉ុន្តែវាដុសគ្របចេញមកផ្លោះពីរបាទបាទចឹងលោយដែរបាទបាទចឹងវាផ្លោះពីរផ្លែតែមួយឯងផ្លោះពីរបាទបាទចឹងពីមុនមកដែរឃើញចឹងទេ បាទដដែលឃើញចឹងទេឥឡូវដូចផ្លែកបាទពន្លឺមកវិញមកពន្លឺមកវិញតិចតិចបាទនេះឃើញនេះឡូយទៀតណាតែមកផ្លាយហើយគ្របទីភ្លោះពីរបាទហើយគ្របល្អទៀតភ្លោះហើយភ្លោះពីរហើយគ្របល្អទៀតបាទចាំបើសិនបើកត់វីដេអូនេះ គឺជាវីដេអូល្អសូមកុំភ្លេចជួយចុច like ចុច share ហើយនឹងជួយចុច subscribe ម្នាក់មួយម្នាក់មួយមកបានដើម្បីឲ្យអ្នកផ្សេងទៀតគាត់បានឃើញវីដេអូមួយនេះដើម្បីចែករំលែកបន្តបន្តគ្នាបានបាទចាំមើលទៅបាទគឺមួយផ្លែទេតែ ផ្លោះដល់ទីពីរក្របបាទផ្លោះពីរក្របបាទយេលុយនេះបាទថ្ងៃនេះបាទកូនស្រស់ស្អាតបាទដាតួស្រស់ស្អាតបាទចឹងសំបីអ្នកកាន់ក៏ស្អាតដែរបាទមើលមុខទៅស្អាតញ៉ាំលកជូតបិណ្ឌមាត់លកត្បៅមួយខាងហើយទៅសាយទៅសាយញ៉ាំស្វាយចន្ទីចន្ទីរលមាត់បាទហេចន្ទីរលមាត់លង់ត្បៅមាត់ហើយ អូសុំមកជិតតិចមកបាទនេះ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 បាទឃើញទេតែមួយផ្លាយទេតែក្របវាផ្លោះពីរបាទឃើញទេបាទតែមួយផ្លាយទេក្របផ្លោះពីរបាទអញ្ចឹងអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះបាទបាទអញ្ចឹងអរគុណបាទសូមអរគុណសូមបិយចប់បាទបាយបាយ